ចាអរគុណជាបន្តដល់ម្ចាស់ឧបត្ថម្ភកម្មវិធីយើងគឺ TKM Govery ចាស់ជាផលិតផលដែលមានជាច្រើនមុខដូចជាលេការពារកម្ដៅថ្ងៃក៏ដូចជាសាប៊ូលាងមុខមានច្រើនក្លិនមានច្រើនជម្រើសប្រើបានទាំងបុរសនិងនារីហើយចាស់សម្រាប់ដែរអតិថិជនរបស់យើងដែលចង់យកទៅលក់បន្តចាស់សូមតាក់ទងនៅលេខទូរស័ព្ទ092 380 227និងមួយខ្សែទៀត066 380 327មានចែកចាយទូទាំងចាស់ខេត្តក្រុងនៅក្នុងប្រទេសកម្ពុជា